ជាតិចាឥឡូវនេះយើងមកទស្សនាការប្រកួតទឹកមួយចាក់បាត់ឆាក់មកទៅខាងតកតែម្ដងគាត់កាត់លើមួយពីកលកបង្គោលក្រហមពុយឡាយហើយក៏កាប់ឆ្វេងមួយពីពុយឡាយធ្ងន់ធ្ងន់បន្ជាប់ពីកលកប្រាក់រាជណាចាអត់ទៅកាន់សោនចារបស់យើងគឺថ្ងៃនេះសលេងខ្ញុំអែមែនតើតែឥឡូវយើងទៅជាបន្តទៀតទឹកទី1ជុំទី1កាប់ជើងក្រៅមួយពីប្រាក់រាជណាកាប់លើមួយពីពុយឡាយកណ្ដាស់ដៃរបស់ពុយឡាយកាច់បោកមួយពីប្រាក់រាជណាកណ្ដាស់កបង្គោលខៀវមកពីត្រីសម្ដេចរិទ្ធហើយច្រឡំមកពីតែឯកបងឯកមានរិទ្ធកណ្ដាស់ដៃរបស់មួយចាំមួយពីកណ្ដាស់កប្រាក់រាជណាតើលើទៅជាបន្តទៅរចនាចាំបានដាក់សម្ពាធរចនាដែរចុះថយតិចតិចបច្ចេកទេសពីមួយឡាយតាក់ទឹកមួយចូលកូនទឹករបស់រចនាញាក់ទៅញាក់មកស្ទាបស្ទង់អត់ទាន់កញ្ជ្រោលកាត់ជើងលើមួយពីក្រកបង្គោលខៀវតាមចូលចាក់ជង្គង់មួយពីមួយឡាយជង្គង់ទី2របស់មួយឡាយកាច់បោកអូ my god លុយមែនតើវាយជើងមកមិនសមតារាមពៀនតែលុយគេដាក់ឲ្យច្រើនម៉ែតែលើទៅជាបន្តទៀតជាតែចូលពីកីឡាករពុយឡាយវិញដងក្តៅនឹងទៅជាហើយកាត់ជើងក្រោមមួយពីខៀវបាញ់សអត់ចិត្តប៉ុន្តែរចនាថាអត់ឈឺលេងវាយលំលំទៅជាបន្តទៀតឥឡូវនេះសិស្សអូនចាប់តាមគៀងសិស្សច្បងឯងធាក់ទៅមួយពីកីឡាករបង្គោលខៀវកាត់ជើងក្រោមមួយតាក់បានម្ដាយពីពុយឡាយទៅវិញមួយមួយប៉ុន្តែច្បាស់ទៅជាបន្តទៀតកាត់ជើងលើមួយពីកីឡាករបង្គោលខៀវកាត់ក្រោមមួយពីក្រហមឡើងតិចអត់បញ្ហាចាលោកគ្រូឆៃសុជាតិឲ្យប្រកួតបន្តកាត់ជើងក្រោមទាំងដៃលើស្រាស្រាដូចគ្នាអត់តាន់សូវបុកទេជាមកចូលយ៉ាអត់ចេញសារ៉ាតកាកម្ពុជាមានសម្រាប់ការបន្តផ្នែកមុខគាត់ជើងក្រោមមួយពីកីឡាករបង្គោលខៀវច្រឡំទៅមកយ៉ាទៅយ៉ាមកជ្រុំជើងផ្សេងតាមចង្វាក់ភ្លេងគុំខ្មែរកាប់លើមួយពីបង្គោលខៀវវាយដៃពីបង្គោលក្រហមរំចេញតែម្ដងហើយក៏ទៅជាបន្តទៀតជាណាចូលរចនាកាប់ចោលក្រោមកណ្ដាប់ដៃរបស់ម្ចាស់ពីពុយឡាយបាត់ទៅហើយចូលច្បាស់ច្បាស់ពុយឡាយជាកីឡាករមានបទពិសោធន៍ច្រើនហើយដូចជាមកវាយសម្រៀនមកវាយនេះ7ដងហើយតែដែរវាយពៀនចំណាប់ដៃមួយទៀតរបស់ពុយឡាយចាំមើលថ្ងៃនេះបានពៀនយកទៅផ្ទះវិញអត់ចាំមើលឥឡូវតែរចនារចនាតើជើងវាយលើអោបជួនចាក់ជង្គង់ពីជង្គង់កាត់ចេញលោកញ៉ាកណាប្រុសស្អាតឆៃសុជាតិចាក់ទឹកទី1ចាឥឡូវនេះទឹកទី2បានឈានចូលដល់អូវ៉ាវអត់អីអត់អីចាបាក់ឆាកចឹងចឹងមកចារបៀបអារម្មណ៍ថាទេបាយណាបាក់ទៅជាបន្តទៀតកាត់ទៅមួយពីកីឡាករប្រាក់រចនាអូយល្អល្អទៅពីរទៅបាក់ដល់វិញមកគេឲ្យរត់ទៅមួយនោះកាត់ចឹងលើមួយកាត់មួយទៀតអត់ត្រូវដូចគ្នាដល់អូនវាយកាកាទៀតអូនដល់វាយម៉ារ៉ាតុងលុយមកកកក៏ដែរនៅចលោចូលចលោឡើងណាបាទ តែតែមកខ្លួនកាត់ទាំងមកពីប្រាក់រចនាហើយក៏បាត់កណ្ដាប់ដៃមួយទៀតហើយក៏អោបចេញប្រយ័ត្នលោកអាញាកណ្ដាលគឺដល់ទៅជាបន្តទៀតរចនាចាប់ផ្ដើមមកមួយឡៃអោបជាប់គីរៀងខ្លួនចាក់ចង្គង់លោកយ៉ាកណ្ដាលស្រួលតែច្រើនហាប់លេងពីក្រោយដល់ទៅជាបន្តទៀតតើក្រៅពីខៀវវាយដៃពីក្រហមជាដៃចូលពីរចនាកណ្ដាប់ដៃសមួយចិត្តចាក់ជង្គង់ពីក្រក៏មកក៏ទៅវិញកាច់ចេញកម្លាំងរបស់រចនានេះល្អមែនតើចាសេរីក្រោយចាំមើលក្បាច់វាយគាត់អត់កណ្ដាប់ដៃមួយទៀតច្បាស់បែកទឹកឆ្នៃហើយក៏មកមួយទៀតអើយឈឹងណាកន្លែងនេះមើលដល់តែម្ដងតើឥឡូវនេះពុយឡាយគេចាប់ដើមចាក់ធ្វើកន្លែងខឹងហើយគាត់ជើងក្រៅមួយមួយទៀតវាយដៃរចនារចនាដើរចូលពុយឡាយខយចេញរចនាធាក់ទៅពុយឡាយវាយដៃពុយឡាយដៃអើយអើយរចនាថាអីមកគាត់មួយទៀតពីកលកម្មក៏ហៅវាយចេញពីគ្នាមកចាំគាត់ដែរគាត់ជើងក្រោមអត់ចាំទៀតដៃទៀតអើយអើយលឿនល្អតែអត់អីសម្រាប់រចនាចាំមុខស្វិតតែទៅជាបន្តទៀតបាត់កណ្ដាលដៃឆក់មួយពីកណ្ដាលកបង្គោលក្រហមធាក់ទឹកមួយត្រូវបានមកដៃហើយចាំអោបជាប់ជាបន្តទៀតឆាក់ជង្គង់ឆាក់ជង្គង់មួយទៀតលុយញ៉ាកណ្ដាល សម្រួលជាបន្តទស្សនាការប្រកួតសម្រាប់ទឹកទី2ជួបទី1មាត់កណ្ដាប់ដៃឆក់មួយពីបុយឡៃហើយក៏អត់ជាប់ពីបុយឡៃចាក់ជង្គង់របស់បុយឡៃរចនាគៀមជាប់អត់អីចាំបាច់មើលនាទីទេកណ្ដាប់ឡើងគេគោះជួងហើយដល់ទៅជាបន្តទៀតគាត់កាត់ជើងក្រៅពីប្រាក់ដែរចេះណាឆក់ដៃពីបុយឡៃអត់ចំទឹកជើងក្រៅបាយដៃលើទួលបានដែរហើយតែបើវិញលឿនលឿនអូទៅពីអ្នកនេះវាយគ្នាឡងមើលដែរណាបាត់កណ្ដាប់ដៃអត់ជាប់កាច់ចេញអត់ចេញអត់ចេញគ្នាភាសាលើញ៉ាំកណ្ដាលជួយលឿនលឿនតែច្បាស់ច្បាស់ចាបងស្ដាប់ស្ដាប់គ្រូផងកុំកាច់ពីក្រោយបងបាក់ឆ្អឹងគេណាបងណាចាដល់លើទៅជាបន្តទៀតមិនកណ្ដាប់ដៃចាប់អោបចាប់ពីរកបកក្រហមបួកបានមួយជង្គង់ទៀតលោកអ្នកការសម្រួលចាប់ទឹកទី2ឥឡូវនេះទឹកកសិកណីបានឈានចូលមកដល់ទៅកសិជនទស្សនាទឹកកសិកណីរបស់យើងជាយមដាចូលពីសំណាក់កលកងអ្នកពីរអត់តទៅទេគាត់កាត់ជើងក្រៅមួយផ្ទះម្ដាយពីពុនឡាយរចនាខើរចនាដើរចូលកាត់ជើងក្រៅមកចាប់គោដៅទៀតមួយឡាយចាប់ដើមសង្គ្រោះសម្រាប់ទឹកទី3កាត់លើមួយពីកលកងកូនធៀបផ្ទះចេញពីក្រហមឥឡូវនេះពុនឡាយចាប់ដើមឲ្យដើរចូលវិញហើយគាត់ជើងក្រៅពីប្រាក់រចនាញ៉ាំទៅញ៉ាំមកអត់បើយាយទឹក3នេះទៅអូយភ័យជំនួសទៅទៀតលុយមកដល់គេចង់កឲ្យដល់ទៅមកទៀតចា ប្រកួតបន្ត ស្នេហ៍កម្មប្រកួតជាបន្តទៀតឥឡូវនេះចាប់ផ្ដើមក៏ដែរអាពីនចាប់ផ្ដើមរំកើយសម្រាប់ទឹកនេះបាត់កណ្ដាប់ដៃ2គីឡូក្រាមប្រាក់រចនាអូយមកជើងរបស់មួយឡាយមិននេះអានស្នាមកណាដល់លើទៅជាបន្តទៀតអត់អីដែរលោកអ្នកកណ្ដាលសម្រួលអូយតាជាមណាចូលអត់តាមទៅណាឲ្យក្រោយពីតិចមួយគេកាត់ដៃគេតជុំកងហៅពីដល់ទៅលើភ្នំរាំបាយពីក្រោយដល់ទៅជាបន្តទៀតមួយឡៃដើរចូលរចនារចនាទម្លាក់បន្តិចចាប់ផ្ដើមក្តៅស្លឹកទៅជាបាត់កណ្ដាប់ដៃសងដើម្បីលឿនលឿនអូយលុយមែនតបបានមួយជើងទៀតកាត់ជើងក្រៅមួយដើរចូលឲ្យជុំកង់មួយចាក់ជើងកង់មួយទៀតជើងកង់ទី2អូខេតាទៅជាបន្តទៀតមួយឡៃយ៉ាក់ញ៉ាំមករចនាសំអន់សំឡក់រចនាដើរចូលតែអត់ហ៊ានចេញទេរចនាកោះក្រៅបៃលើពីមួយឡៃចាប់អត់ទៅកោឆ្លងដល់ទៅជាបន្តទៀតពេលវេលានៅសល់ច្រើនគាត់កាត់ជើងលើកាត់តន់កុំអីនឹងមិនដល់បាច់ទេលោកអើយគេចឹងកោផងចាអារ៉ាស៊ីលើបានស្រួលលេងតែមើលកន្លែងគ្រោះថ្នាក់ហ្នឹងណាបាត់កណ្ដាប់ដៃមួយទៀតចាប់អោជុំរុញចេញពីកណ្ដាប់កណ្ដាប់កខៀវហើយក៏អាយយខាងទៅខាងទៅឯងមើលទឹកមុខ បាត់ ចា បាត់កែងអស់ហើយអត់ឃើញចេញមកកែងសោះ ចារចនា សន្យាលាក់ទេដឹង អូយហៅបានហៅបានមិនដោយតែតែមានដោមានដាច់ទេណាតែមានដោមានដាច់មួយតែមិនមួយណាដល់ឥឡូវទៅជាបន្តកាត់ក្រោមបៃចេញផ្ទះម្ដាយពីមួយឡើងកាច់ចេញពីបង្គោលខៀវតែល្អទាំងពីរតែគូក្រោយមើលកំពុងតែបាំងរងម្ដងម្ដងហើយដល់ឥឡូវទៅជាបន្តទៀតតោះតាមជើងពីក្រហមចាប់កាត់ចេញពីខៀវអោបជាប់ផ្ទាស់ចេញពីក្រហមជុំក្នុងរបស់ខៀវលោកអ្នកកណ្ដាលសម្រុំនេះសិនចាំមើលតែគេវាយក៏ហត់ដែរតំបន់ការបោះកណ្ដាប់ដៃចាក់ជង្គង់កាត់ចេញពីក្រហមវិញម្ដងហើយអើយអ៊ីនគ្នាម្នាក់មិនដឹងកណ្ដាប់ដៃទៅមកនឹងខ្លួនចាប់អោបតែណាចេញមុនកាត់ចេញមុន ចាប់ទឹក ចាប់ទឹក ទី ទី 3 3 គណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណបង្គោលក្រហមកីឡាករប៉ិនឡៃ